伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成試煉，迷思中一邊偷心一邊偷泣，偏偏不會自救。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。你身邊，微絲呼吸擦肩，不速之約讓一切成試煉。ทางจินเทนกิจทากายอสดรุ่งจ่าของจีกีพลัดนำกีมันบานตั้งจัดจูมนุษย์ที่กีมือมาขึ้นตะลุยตืบกัดมันถอยชมูแนชมือตือซาลบองนำตืบปามันบานซาลบองนำกีจีเนตเฟปาสนับให้บางจังสังสักยังไหมลูกป้ากัดไอ้จำชมหางลานเป็ดไอ้ลูกป้าตรอมใจตึงมันบาดตีน้อมยึงเติงกุยตรองนูเติงบ้านเฮยชมน้อมป้าเติงมันตีเป็ดหล่อเชียงมันบาดตียึงดังฉบับถ่ายยึงกัดไอ้รูกกระเปียฝืดตุกประมาณชนำบุญยึงทลบเด็กเป็ดเฮยหากไอ้ชมมันดังเรื่องซะยึงจำบ้านกาหนกน้องมวยติดเตยเติมผมมวยกันไล่นำไปประจุมไงนู่นเนอร์สวีประหายจะฮอตคลังปีหกใบมันเตียงปีสกสลับแต่ชื่อกับเปียคลังขวดเจียเฉียมหอยกอดสันหลบสำนางหอยดำเมียนมนุษย์เมาคืนนอมปลาเติมมันตีเป็ดปราบทากับเปียปลาทะลุเจรุนเปลเวียกัดหอยสำระอยู่นะตำรอมแต่เจียทุนงออย่างนี้ไม่บานเจียมันปรับปลุกชมปลามันจังไอเนนาบารอมเติมมันปรับเนนาเต็มออกแต่ยังจะกลัวซาตะมุยมีนเอาไว้เตยจุยไรปนขณีโกนโปรมันกลัวถ้วยเนี่ยใบคลุนบารอมยังบรรจุไอเตอร์เนยจะมวยอมไอในแคนาดาพวกมันจังไอตุนจีรีบ้านเจ็ดเกิดทายจะโกนโปรระบบไฮโซยองสันป้าจังไอถ้วยจะโปรเล็กลูโปรได้ปากกายมันเนี่ยชมหนึ่งต่างจัดถ้วยลูกป้าเติมต่างจัดมันกรุบกรอนตีวิสัยสดเติมแต่เมียนสมัติผิบเติมเมียนบัดได้ยุบนี่เมียนไปทีแต่ตัวเปียรวันไอเตยจะมวยยึงหนึ่งนายนอมหมดเพียไอสควอลป้านี่ใหญ่เตยชมกลัวสายกุบหมดเพียบานเฮ้ยมันแมนเติมหมดสตรีก็เตยสควอลได้ป้าสำดาวเลือถ้าการรงจะเจียไว้จริงเจียไว้เฮ้ยไอหนึ่งบานจูบกี่ไอเตอร์เรียนปีสตรีจานชนะมันนี่ผู้ยังสู้จมวยเคลียจานตะเข่ามีสมรรถภาพเรียงขลุ่นการนกยังจังชนะกี่เติบบานเจียยังโอ้เบนจมวยการบอกกี่เมาแต่สมันมันđóถ้าเกสมาตรังจมวยหนึ่งจริงเจียไว้ตัวจีปาลอจมวยเกเนอแต่ทัวเจรนกน้องเรื่องนี้เตอแต่เสือใบบานฉบับหล่อมุนหนึ่งดังกาปิดยังมันไอกัดตุกไอเบนสลับตีลูกทางเจคันนะลูกทางสมจุนลูกทางนี้ทารุครูซาซันว้าวรุ่นนี้คือเพอร์เฟกต์นะเมื่อเจ้าลูกทางสังหารนะนกเมาจากมัดบ้านพี่ออกรมหุ่นเชิงเรื่องนะชมสมัติฟูการจำนวนท้ายนี้คือจงมาสัมผัสลูกทางแต่ให้ลูกทางช่วยปรับเปลี่ยนอารมณ์ในบ้านของพ่อในจำนวนจัดทอบันใจเตอแต่เตียดจำสัมเพียส้มเตรียมคลุนสันจำมาเพลทลูกทางกาแฟคาปูชิโน่และใส่ทางลาเต้ออกุน
โดยធ្លាប់ជួបគ្នាហើយឯងគឺ ថៃហ្វឹងហៅខ្ញុំមកហ្វឹងក៏បានដែរ ទៅខាងនោះទៅ ធ្វើកែខាងរមើលសពអត់ទៅហើយអបអរសាទរ ជីង សូមអំណរថាលោកបានរង្វាន់អ្នកចំនួនចិត្តធាត់ដែរសោះ ដូចគ្នាលោកក៏បានរង្វាន់នេះខ្ញុំក៏ឆ្ងល់ដែរ មកពេលលោកស្គាល់ខ្ញុំមិនច្បាស់ខ្ញុំធ្វើសពរសធម៌ច្រើនហើយត្រូវហើយដូចមិនឃើញបែនកុំប្រាប់ថាចិត្តអាក្រក់ដេញគេចេញណា បែនគេធ្វើការប្រកែកណាស់សូមឲ្យគេសម្រាកខ្លះឲ្យមានពេលនៅជាមួយប្រពន្ធកូន ការពិតគឺចឹងសោះដំបូងខ្ញុំសមានថាគេនឹងមិនព្រមយកចិត្តថ្លើមលោកទើបលោកនាំកូនប្រុសមកជាមួយ ហើយពិសោធន៍ឆ្នាំគឺមិនមែនឲ្យតែមានលុយអាចធ្វើបាននោះទេគិតថាបារង្វាន់ចំនួនចិត្តធរនេះអាចយកបានស្រួលទេខ្ញុំទើបដោយបំណងល្អល្មមដេញសម្រាមក្បែរខ្លួនចេញខ្លះហើយ សម្រាមក្បែរខ្លួនខ្ញុំពេលខ្លះក៏មានប្រយោជន៍ដែរបើធ្វើតាមលោកក្បែរខ្លួនមានតែស្រីស្អាតហុងជឺមិនបានទទួលជោគជ័យដូចពេលនេះទេ មានស្រីស្អាតនៅក្បែរខ្លួនគឺធ្វើឲ្យយើងនឹងខ្លាចទៅជាកំឡោះមិនចឹងទេអាចកើតអាល់ហ្សៃមើបានស្រួលទេហើយនិយាយទៅតកែថាខ្ញុំចាប់ផ្ដើមបារម្ភនៅលោកហើយមើលលោកចុះអស់ចាស់ជាងមុនច្រើនណាស់ត្រូវឆាប់ទៅសោរត់ថ្នាំអាល់ហ្សៃមើឲ្យបានមិនចឹងទេបើមិនប្រយ័ត្នទេឈឺខ្លួនឯងតែមិនបាច់ខ្លាចទេបើលោកជឿចាំទិញពីខ្ញុំព្រោះថារោងចក្រជាវ័យគឺប្រកាសជាពិសោធន៍ថ្នាំបានជោគជ័យដល់ពេលនោះយើងគឺជាមុតចាស់នៅគ្នាចុះតម្លៃឲ្យ អរគុណហើយអរគុណ ជួបរំខានហើយណា តែទៀតជួបគ្នា អេបេនអស់ថ្ងៃសម្រាប់ហើយយេអេចូលមិនបានទេអេ យងសិនឯណាគេមិននៅបញ្ញាមរកគេមានកាយដែរយងសិនឯណាខ្ញុំចង់ជួបគេគឺទៅនិយាយជាមួយនឹងអតិថិជនមានអីអាចប្រាប់ខ្ញុំបាននៅពេលនេះខ្ញុំគិតច្បាស់ហើយទោះបីជាគេជាកូនថាកែតែគេគ្មានសិទ្ធិមួយបង្កែកខ្ញុំសម្ភារខ្ញុំទេហើយប្រាប់ចង់សិនផងទៅបើគេចាប់ប្រកាន់ថាខ្ញុំក្បត់ប្រាប់ឲ្យគេជួបផតតាំងចេញមកចាំខ្ញុំប្រាប់គេឲ្យចុះមិនបានខ្ញុំត្រូវតែនិយាយជាមួយគេឲ្យដឹងរឿងត្រូវឃ្លៀរឿងនេះឲ្យបានឆាប់បំផុតប៉ុន្តែពេលមិនបានទេចង់ឲ្យទាំងក្រុមហ៊ុនដឹងឯងកំលូឡាអីទៅនិយាយនៅខាងក្រៅទៅខ្ញុំទៅបន្ទប់ទឹកសិនអូខេអាឡូអាឡូថៃហ្វឹងមិញនេះសម្លេងអីលោកនៅឯណា សំទោសទូរស័ព្ទខ្ញុំមានសំឡេងកង់តិចតួចនៅពេលនេះខ្ញុំលេងជាមួយនឹងបែននៅហាងអាហារក្បែរហ្វីស លោកនៅជាមួយបែនណានាំគ្នាធ្វើអី ខ្ញុំមានផតតាំងដែលគេធ្វើរនៅក្នុងលោកបញ្ញាប់មក ហើយនឹងមកបានខ្ញុំធ្វើអីខ្ញុំចិត្តដិតជាមួយនឹងម៉ាម៉ានៅណៃក្លឹបជប់នេះឯងទៅលេងប្រាប់ឈ្មោះខ្ញុំទៅគាត់នឹងរស់ស្រីស្អាតបំផុតឲ្យឯងជប់នេះសប្បាយឲ្យអស់ដៃទៅខ្ញុំជិញលុយឲ្យទុកជាសណ្ដានចិត្តតិចតួចអរគុណច្រើនកំគូសុំអីជុលមួយ យើងស្មានទុកថាត្រីមាសទី2និងត្រីមាសទី3នឹងបានផលកម្រៃកើនឡើង 2% ឆ្នាំទៅមិញ លោកថាង បេន មិនបានចរិតខ្ញុំចេញខ្ញុំស្មោះជាមួយលោកខ្ញុំក្បត់ហុងជឿបានយ៉ាងម៉េចទៅ មិនចាំបាច់សម្ដែងល្ខោនទេខ្ញុំឃើញឡើងជិញហុចសាច់ឲ្យឯងហេតុអីគេឲ្យសាច់ឯងដឹងច្បាស់ក្នុងចិត្ត ល
លោកថាងខ្ញុំអត់ទេខ្ញុំមិនបានទទួលសាច់ពីឡើយជិញទេលោកកុំស្ដាប់សម្ដីតាមម្ខាងរបស់ជុងស៊ិនអីគឺចង់ឲ្យខ្ញុំចេញចង់ធ្វើបាបខ្ញុំ លោកថាំងយើងមិនគួរចិត្តទុនមនុស្សដូចបែនប៉ិនកុហកលើកមុនចង់បញ្ជូនខ្ញុំទៅចិនប្រាប់ឲ្យខ្ញុំទៅរៀនការងារការពិតខ្លាចខ្ញុំបោះអាក្រាតរឿងគេនៅជាមួយឡាជីង មែនហើយដែលខ្ញុំចង់ឲ្យគេទៅព្រោះចង់អង្គុយកៅអីគេចេញមកធ្វើការអ្នកណាក៏ចង់ពូកែតែប៉ុណ្ណឹងតើ មិនចាំបាច់ដោះសារទេយ៉ុងសិនគ្មានថ្ងៃបោកយើងទេគេប្រាប់ថាឃើញឯងទទួលសាច់ពីឡាជីងពិតមែនយើងជឿចិត្តគេហងជឿលែងត្រូវការឯងហើយ ឲ្យកូនអាក្រក់ដូចគ្នា យើងធ្វើជំនួសមនុស្សពូកែពិបាករកណាស់ចង់បានអ្នកដែលយើងទុកចិត្តរឹតតែពិបាកជាងទៀតតទៅយើងនឹងឲ្យឱកាសឯងច្រើនឡើងអរគុណលោកប៉ាឆេរីចូលមកនេះបន្តិចមក យ៉ុងសិន ម៉ោង 11 កន្លះហើយដឹកតើអូមិនទាន់ផ្ញើរបាយការណ៍ថ្នាំចិនរូបមន្តសម្រាប់មកទេជួយទឿនគេបន្តិចទៅ តែកន្លះម៉ោងមុនលោកទៅតែឲ្យខ្ញុំទឿនរួចទេ នាងដឹងទេថារបាយការណ៍សំខាន់ចំពោះខ្ញុំប៉ុណ្ណាគេមិនផ្ញើរបាយការណ៍មកឲ្យខ្ញុំធ្វើអ្វីបន្តបានទៅ ខ្ញុំយល់តែពេលនេះយប់ជ្រៅណាស់ហើយទោះលោកបានរបាយការណ៍ពេលនេះក៏ត្រូវធ្វើថ្ងៃស្អែកដដែល ឆេរីនាងជាលេខាខ្ញុំត្រូវឲ្យនាងមកបដៅខ្ញុំធ្វើការអញ្ចឹង ខ្ញុំសុំទោស ឆេរី ចា មិនចាំបាច់ទេគេផ្ញើមកហើយ អញ្ចឹងលោកចង់បានកាហ្វេមួយកែវដែរទេ អត់ទេនាងទៅផ្ទះចុះ អរគុណ ដុកទ័របានផ្ញើរបាយការណ៍មកខ្ញុំក៏បានទទួល មែនហើយខ្ញុំក៏បានដូចគ្នាដែរស្មានថាយប់នេះមិនផ្ញើឲ្យយើងទេល្អហើយដែលមានទំនួលខុសត្រូវថៃហ្វឹងខ្ញុំអានរបាយការណ៍នេះហើយចង់ពិគ្រោះគម្រោងនេះជាមួយលោកខ្ញុំចង់ធ្វើឲ្យរួចមុនលោកថាំងទៅមើលការងារលោកទៅរួចដែរទេ អូខេ ល្អ ដុកទ័រពិតជាល្អមែនរវល់ខ្លាំងហើយនៅផ្ញើរបាយការណ៍ឲ្យពួកយើងទៀតពួកនឹងការងារពិសោធន៍ឆ្នាំណាមិនជួយទេក៏ត្រូវរៀបការដែរ រៀបការ លោកមិនដឹងទេមនុស្សលើគេដូចជាគេញ៉ាយហ្វាំងបានដោយមិនចាំបាច់ហត់តែមើលពួកយើងពីរនាក់ចុះសង្ហាម្នាក់ទៀតក៏មានហ្វាំងនៅតាមបញ្ចប់អារម្មណ៍ មិនអីទេពេលនេះបំភ្លេចរឿងស្នេហាសិនលោកថាំងខំឲ្យឱកាសខ្ញុំនឹងធ្វើគម្រោងថ្នាំចិនឲ្យបានល្អបំផុតពីសោះដែលគាត់ឃើញថាពេលបានជោគជ័យមានទាំងលុយមានទាំងឋានៈខ្លាចអត់ស្រីហ៎ វ៉ាក្រូចនេះទឹកច្រើនណាស់នឹងផ្អែមទៀតអូនសម្លាញ់សាប់ភ្លុកមើលទៅ បើខ្ញុំចង់ហូបខ្ញុំបកខ្លួនឯង អើយបើសប្បាយចិត្តនៅផ្ទះប្រពន្ធចង់បាច់មកក៏បានដែរ មែនហើយក្រូចផ្ទះនេះជូនណាស់មិនដូចក្រូចផ្ទះនោះទេទាំងផ្អែមទាំងក្រអូប កុំធ្វើបាបប៉ាបែបនេះអីគាត់ត្រូវបែងភាកទៅមកគាត់ក៏ហត់ដែរ មានតែហួយមួយទេដែលជួយចិត្តប៉ាបំផុតការពិតទៅខ្ញុំយល់ដល់ប្រយោជន៍រួមមើលដូចគម្រោងថ្នាំចិនអំពួកយើងទៅគឺត្រូវពឹងលើតង់ជៀន មិនអញ្ចឹងបងកុំសង្ឃឹមថាបានទៅផ្ទះនោះតែពេលមកពីផ្ទះនោះវិញធំក្លិនខ្មឹកធ្វើខ្ជិមលេបអីមិនចូលទេ មានក្លិនមកពីណាណែបងប្រាប់ឲ្យនឹងចុះបងនៅជាមួយអូនយូរជាងនៅជាមួយគីហើយម្ចាំងទៀតថ្ងៃនេះគឺជាថ្ងៃអាទិត្យបងសុកចិត្តមកនៅជាមួយអូនមួយអាទិត្យ7ថ្ងៃបងនៅជាមួយអូន4ខែនៅជាមួយគី3ថ្ងៃ បើលោកជាមួយស្រីកញ្ជ្រោងទៅចិនចុះមីងខ្ញុំនោះលោកទៅលេងស្រុកក្រៅកំដរមីងខ្ញុំទេ បានតែបត់អើយពេលនិយាយបកកែគ្រប់យ៉ាងតែធ្វើអ្វីមិនបានការតតែសោះ មិនមែនទេមួយរយៈនេះគឺអាឈូរវល់ទៅដើរលេងគឺមិនបានឡើយ អេលោកថាំងសួស្ដី លោកថាំង គ្រូពេទ្យសុំ ហេតុអីទំនេរម្លេះអង្គុយសិនមក សួស្ដី ជឿអង្គុយ អង្គុយ សុំទោសផងតែខ្ញុំមកភ្លាម ជឿអង្គុយ ខ្ញុំមានរឿងចង់ពិគ្រោះជាមួយគ្រូពេទ្យសុំទៅ គួរសំពេកហើយ ខ្ញុំនិយាយជាមួយប៉ាហើយគាត់រីករាយធ្វើគម្រោងថ្នាំចិនរឿងដែលពិបាកបំផុតនោះគឺធ្វើយ៉ាងម៉េចឲ្យមានកម្រិតនិងគុណភាពនិងមានស្តង់ដារចំពោះរឿងនេះខ្ញុំជឿជាក់ថាអាចធ្វើបាន ពិសាតែ អរគុណ ពិសាតែសិនទៅ គ្រូពេទ្យសុំរឿងតិចនិចគួរបកគលឲ្យយើងចាត់ការរឿងដែលខ្ញុំចង់ពិគ្រោះជាមួយអ្នកស្រីនោះគឺមានឈ្មោះចិនដែលចិត្តដិតឬអត់ នៅក្នុងសង្គមនេះយូរហើយក៏ស្គាល់ខ្លះដែរអ្នកលក់ថ្នាំចិននៅហុងកុងនេះបែងចែកជាលក់ដុំនិងលក់រាយតែត្រូវមានលិខិតអនុញ្ញាតក្នុងនាមជាថ្នាំនាំចូលមាន36ប្រភេទដែលត្រូវគ្រប់គ្រង គ្រូពេទ្យសុំ
ជួយសរសេររបាយការណ៍ឲ្យខ្ញុំអានតិចបានដែរទេ ប្រកាសជាបានប៉ុន្តែមើលរបស់ពិតប្រសើរជាងមើលរបាយការណ៍ឧទាហរណ៍ដូចជាខាងឆៅនៅអាមេរិកខាងជើងមានកាសដ្ឋានដែលមានស្តង់ដារបើសិនជាលោកចាប់អារម្មណ៍អាចទៅមើលជាគ្នាបាន ខ្ញុំចាប់អារម្មណ៍ខ្លាំងណាស់គ្រូពេទ្យសុងបើអ្នកស្រីមិនរវល់ទេយើងទៅថ្ងៃស្អែកតែម្ដងទៅចាំខ្ញុំឲ្យលេខាតាក់ទងទៅអ្នកស្រីខ្ញុំមានការងារត្រូវធ្វើឈប់រំខានទៀតហើយ ហេតុអីឆាប់ទៅវិញម្ល៉េះ មិនចាំបាច់ជូនដំណើរខ្ញុំទេ អាចារ្យអរគុណហើយថ្ងៃស្អែកជួបគ្នា ថ្ងៃ ណា ស្អែកជួបគ្នា សំណាងល្អ សំណាងល្អណាស់ អូ អូនសំឡាញ់បើបងទៅនិយាយគឺពិតជាល្អណាស់ប៉ារបស់លោកថាងគឺមានយន្តអបផ្ទាល់ខ្លួនទៅជាមួយគេគឺមិនចាំបាច់តម្រង់ជួរឡើងជន់ហោះឡើយ ពាក់ព័ន្ធអីដែរបងស្គាល់ថ្នាំចិនដែរអី ហើយបងមិនដឹងរឿងថ្នាំចិនទេតែបងចេះធ្វើជំនួញពេលអូនមានឈ្មោះទៅដើរចាំបងទៅនិយាយជាមួយគេតើល្អទៀតហើយម្យ៉ាងទៀតការរស់នៅរបស់អូនបងដឹងច្បាស់ណាស់ខ្វះបងជួយមើលថែអូនចាំមិនកើតទេបងមិនកុហកនោះទេបងធ្វើជំនួញជំនាញបទពិសោធន៍ណាស់ទី1ត្រូវបើកក្រុមហ៊ុនរួចហើយក៏រក office និងទីតាំងដែលល្អ office គឺត្រូវតែល្អបំផុតធ្វើឲ្យអតិថិជនទុកចិត្តហើយម្យ៉ាងទៀតនោះលោកប៉ាក៏នៅជាមួយគឺល្អបំផុតហើយគាត់គឺជាសញ្ញាសម្គាល់រូបមន្តសម្ងាត់ស៊ូជីនផងដែរគេគឺជួយការងារនៅ clinic ប្រចាំហើយក្រោយមិនថាពូជើងហោះទៅណាការងាររវល់ប៉ុណ្ណាក៏ត្រូវមានអ្នកជួយដែរសរុបទៅពូជើងទៅដើរលេងទាំងគ្រួសារ មិនមែនទេទៅមើលការងារ លោកតាស្ដាប់ហើយខ្ញុំអូខេដុកទ័រអូមិនតន់ទៅវិញទេហ៎ ទៅមុនចុះឬការងារបានខ្ញុំទៅបាយ ទៅហើយ ត្រូវហើយខានទៅផ្ទះជាច្រើនថ្ងៃគាត់ប្រឹងប្រែងជាងគេ សម្រាប់ច្រើនទៅបាយ បាយ មកតោះឲ្យខ្ញុំយកស៊ុបយកមកផ្ញើ អរគុណ មកតនៅក្តៅ ទុកនៅសិនចុះធ្វើការរួចហើយចាំហូប ខ្ញុំសន្យាជាមួយមកតង់ថៃលោកហូបឲ្យអស់បើលោកមិនហូបទេខ្ញុំមិនហ៊ានទៅជួបមកតង់ទេមក ខ្លាចលោកហើយខ្ញុំផឹកក៏បាន មានរឿងក្នុងចិត្តទេបើមានអីអាចប្រាប់ខ្ញុំបានយកជីវិតអ្នកផ្សេងមិនមែនរឿងពិបាកទេគ្រាន់តែធ្វើឲ្យគេឈប់ដកដង្ហើមបេះដូងឈប់លូតដូច្នេះខ្ញុំគិតថាការងារធ្វើបាបមនុស្សមិនមែនសម្រាប់គេឲ្យស្លាប់ទេតែគឺឲ្យគេឃើញអ្នកដែលគេស្រឡាញ់អស់ពីបេះដូងស្លាប់ទៅនេះជាការដាក់ទោសដែលស័ក្តិសម ពេលញ៉ាំបាយរួចហើយខ្ញុំចាក់តែជូនអ្នកម៉ាក់ណាសុំហៅបែបនេះបានទេ អូនថ្លៃចង់ហូបភ្លើងមាន់អ្នកបង នេះរបស់នាង អូនថ្លៃស្អីទៅកុំនិយាយប្រេះផ្ដាស់យើងជាមួយនឹងហ្វាងគឺមិនទាន់រៀបការទេ ចិត្តហើយ បងដឹងថាអូនស្រឡាញ់បងក៏ស្រឡាញ់អូនគ្រាន់តែថាបងមិនយល់ព្រមរឿងដែលអូនសុំរៀបការ តុងជីនឯងនិយាយអី ខ្ញុំប្រាប់ថាគឺខ្ញុំមិនយល់ព្រមដែលហ្វាងសុំរៀបការ បងធំកើតអីអត់ យើងបានកើតអីទេយើងនិយាយមែនតើណា បងធ្វើហួសហេតុពេកហើយអាឡានឈួតរស់ស្អីគេជៀនតំជៀនមនុស្សអាក្រក់ឡានក៏អាក្រក់ដែរប្រាប់ឲ្យស្ងាត់បាច់ផ្កាឲ្យខ្ញុំមែនទេហ្វាងជួយបិទភ្នែកទៅបងមានសប្រាយឲ្យអូនប្រាប់ឲ្យបិទភ្នែកត្រូវតែបិទភ្នែកអីណែណាព្រមនោះអានមួយនេះសិនទៅហាបងដឹងថាអូនមិនព្រមធ្វើតាមបងប្រាប់ទេមិនបិទភ្នែកក៏មិនអីដែរគ្រាន់តែងាកទៅមើលបានហើយ ដែលបងមិនយល់ព្រមនេះក៏ព្រោះតែរឿងសម្រិការគឺជារឿងធំបងត្រូវធ្វើដោយខ្លួនឯងនៅរីល្អដូចជាអូនថែមទាំងចិត្តល្អទៀតព្រមស្រឡាញ់ប្រុសលើកើដូចជាបងសប្បាយចិត្តណាស់ទៅហើយណាអូយណា
រៀបកានឹងគ្នាអូព្រមរៀបការនឹងគាត់ទៅមិនហើយព្រមទៅ ព្រមរៀបការនឹងគាត់ទៅ គាត់ទៅ ព្រមទៅព្រមទៅព្រមទៅ កាយទៅ ព្រមរៀបការនឹងគាត់ទៅ គាត់ទៅ ព្រមទៅការទៅព្រមទៅ ហើយនឹង គីសំណាព្រមទៅព្រមទៅ ចាស់ទៅ អូយសំណាទៅ គុំរៀបការខូច គាត់សុំ មែន ជំរាបរៀបការ ពីរបស់ពួកយើងបានហ្វាំងព្រមរៀបការជាមួយគាត់ទៅរៀបការទៅព្រមទៅព្រមរៀបការទៅ រៀបការទៅ ព្រមរៀបការទៅ ពួកយើងអត់បានរួមដៃគ្នានោះទេទាំងម៉ាក់ជាមួយនឹងបងស្រី ទៅព្រមរៀបការទៅ រៀបការជាមួយបងទៅ ព្រមទៅ បើសិនជាអូនមិនព្រម ព្រមទៅ បងដូចជាកូននៅទីនេះមិនព្រមប្រាប់ទេ ព្រមទៅព្រមទៅ យល់5 អូចា អូល្អណាស់ល្អណាស់ល្អណាស់ គុំបែបដឹងហើយបងព្រមជិតចប់ហ่ะ ដល់ណាដល់ណា លោកថាំង លោកថាំងគ្រូពេទ្យសុងទាំងពីរអ្នកធ្លាប់ជួបគ្នាហើយលោកជាងជាស្វាមីគ្រូពេទ្យសុង លោកថាងសួស្ដី ទៅពិនិត្យមើលយ៉ាងម៉េចដែរ perfect ជើងបានក្រុមហ៊ុនបណ្ដោះທາງឆៅល្អបំផុតមកសាការជាមួយជើងគឺពិតជាល្អណាស់ជុំនេះពួកជើងអបអរបន្តិចទៅ រឿងហូបបាយចាំនិយាយពេលក្រោយហើយគិតថាក្រុមហ៊ុនយ៉ាងម៉េចដែរទាំងតម្លៃនិងគុណភាពក្រុមហ៊ុនទាំងពីរនេះប្រហាក់ប្រហែលគ្នាតែខ្ញុំចង់បានທາງឆៅធម្មជាតិមកប្រៀបធៀបគ្នាសិន មែនហើយយើងរៀបកម្រងចង់តែពិនិត្យនៅទី B ឲ្យលឿនបំផុត ដុកទ័រអូលោកយល់យ៉ាងម៉េចដែរ ខ្ញុំថាទីផ្សារថ្នាំចិននឹងរុងរឿងនាពេលអនាគតតែបើផលិតដោយអ្នកវិទ្យាសាស្ត្រអ្នកណាក៏ត្រូវវិភាគតាមវិទ្យាសាស្ត្រព្រោះគោលបំណងរបស់ពួកយើងការផលិតថ្នាំចិនរូបមន្តសម្រាប់បានមានផលប៉ះពាល់ទាបលោកថាងខ្ញុំសូមពេលវេលាបន្តិចខ្ញុំចង់និយាយជាមួយលោកដោយផ្ទាល់ យ៉ុងសិនលោកថាំងឲ្យចូលទៅរ ចូលមកលោកថាំងគម្រោងថ្នាំចិនរូបមន្តសម្រាប់យើងចង់ផ្អាកសិនផ្អាកធ្វើអីទៅព្រោះមួយរយៈនេះដុកទ័រអូរវល់ខ្លាំងពេកចាំរួចការងារសិនចាំតិចទៀតទៅ អាយ៉ុងសូមទោសផងណា ចូលមក លោកថាំងអាល់បឺតអញ្ជើញទៅប្រជុំ យើងនឹងទៅភ្លាម លោកថាងប្រាប់ថាផ្អាកមួយរយៈខ្ញុំគ្មានចេតនាទេសូមទោសផង ក៏មកទៅបើលោកមិននិយាយជាមួយខ្ញុំឲ្យច្បាស់កុំសង្ឃឹមថាបានទៅណាលោកក៏ដឹងថាខ្ញុំលះបង់ដើម្បីថ្នាំចិនរូបមន្តសម្រាប់នេះប៉ុណ្ណាមុននេះលោកជួយគ្រប់គ្រងខ្ញុំហេតុអីពេលនេះបដិសេធដល់ខ្ញុំលោកចង់ធ្វើអី លោកស្ងប់អារម្មណ៍ស្ដាប់ខ្ញុំនិយាយសិនទៅលោកក៏ដឹងថាថ្នាំអាឡែស៊ីស្បែកនិងថ្នាំអាល់ហ្សៃមឺវាដណ្ដើមពេលវេលាខ្ញុំអស់ទៅហើយខ្ញុំសឹងតែមិនបានគេងទៀតផងណាហើយខ្ញុំនឹងក៏ទៅរៀបការជាមួយអាហ្វាងទៀតខ្ញុំសន្យាគឺខ្ញុំនឹងធ្វើឲ្យលោកព្រាម លោកចង់ប្រាប់ខ្ញុំថាលោកមិនទំនេរព្រោះត្រូវរៀបការជាមួយហ្វាំងលោកដណ្ដើមមុតស្រីរបស់ខ្ញុំណា ខ្ញុំ លោកមកប្រាប់ថាមិនទំនេរព្រោះត្រូវរៀបការជាមួយគេអញ្ចឹង ប្រាប់មុនទៅហើយដែលថាខ្ញុំមិនទំនេរមិនពាក់ព័ន្ធនឹងខ្ញុំជួយរៀបការទេព្រោះថាពេលទាំងអស់ខ្ញុំត្រូវការពិសោធន៍ថ្នាំពីមុខ ហើយវាយ៉ាងម៉េចត្រូវចាំឲ្យលោកពិសោធន៍ថ្នាំរួចសិនណាចាំដល់10ឆ្នាំដល់ពេលនោះផែនដីផ្លាស់ប្ដូរអត់ទៅហើយលោកដឹងទេថាថ្នាំចិនសំខាន់ចំពោះខ្ញុំខ្លាំងប៉ុណ្ណាអនាគតខ្ញុំស្ថិតលើវាខ្ញុំចាំមកយូរហើយទម្រាំតែលោកប៉ាឲ្យឱកាសខ្ញុំវាគឺជាឱកាសតែមួយគត់សុំទោសផងដុកទ័រអូខ្ញុំសុំទោសផងខ្ញុំសុំវទុកថាលោកអាណិតជួយខ្ញុំផងដុកទ័រអូ កុំធ្វើបែបនេះអីខ្ញុំយល់ពីអារម្មណ៍របស់លោកខ្ញុំដឹងថាថ្នាំចិនរូបមន្តសម្រាប់សំខាន់ចំពោះលោកខ្លាំងណាស់ មែន ខ្ញុំស្រឡាញ់វាថ្នាំអាឡែស៊ីស្បែកជាគ្រឿងសម័យរបស់ខ្ញុំកំពុងមើលពន្លឺឲ្យខ្ញុំបោះបង់ចោលយ៉ាងម៉េចទៅចំណែកថ្នាំអាល់ហ្សៃមឺប៉ាលោកមកខំឲ្យខ្ញុំធ្វើទេខ្ញុំចុះកុងត្រាឲ្យមិនធ្វើមិនបានទេឲ្យខ្ញុំបោះបង់ចោលយ៉ាងម៉េចទៅ លោកចង់សម្លាប់ខ្ញុំតើមែនទេ ស្ងប់អារម្មណ៍សិនទៅ លោកចង់រៀបការជាមួយហ្វាងតើមែនទេ មិនចឹងទេ ហេតុអីក៏ធ្វើជាមួយខ្ញុំបែបនេះឯងកើតឈួតស្អីសំណាងឲ្យតែយើងមកយកឯកសារមិនអញ្ចឹងឯងធ្វើបាបរាងកាយគេអាចជាប់គុកបានណាខ្ញុំមិនឈួតទេ
ឆ្នាំចិនរូបមន្តសម្រាប់រកកម្រៃឲ្យក្រុមហ៊ុនបានតែគេមិនធ្វើគេចង់រៀបការទៅធ្វើថ្នាំអាឡាក់ស៊ីស្បែករៀបការមានអីពិបាកចង់ការពេលណាក៏បានលោកធ្វើថ្នាំអាឡាក់ស៊ីស្បែកធ្វើអីលោកនេះមានប្រមាណអ្នកដែលអាឡាក់ស៊ីស្បែកឲ្យគេធ្វើថ្នាំចិននិងថ្នាំអាល់ហ្សៃមឺទៅបានហើយមើលរូបរាងឯងសិនទៅឯងគិតថារបស់ខ្លួនឯងល្អបំផុតចុះចេះមិនស្ដាប់អ្នកណានិយាយធ្វើការងារធំមិនបាននោះទេហេតុអីយើងមានកូនប្រុសដូចជាឯងប៉ះនិយាយថាម៉េចយើងនិយាយថាហេតុអីយើងមានកូនប្រុសដូចជាឯងឲ្យអំណាចតិចតួចក៏បានចិត្តយើងប្រាប់ត្រឹមថាឲ្យផ្អាកថ្នាំចិនប៉ុន្តែឯងឆេវឆាវពេកចិត្តក្តៅបែបនេះគម្រោងធំឯងទទួលខុសត្រូវមិនបានចុងសិនកាត់អីមានអីទេរឿងលោកជាមួយដុកទ័រអូលេខានេះជួយប្រាប់ខ្ញុំលោកខាងគ្រូហាត់ដែរហើយđâyបានជាចូលខាងដុកទ័រអូតាំងពីតូចដល់ធំខ្ញុំទម្លាប់នឹងអារម្មណ៍បែបនេះខ្ញុំជឿជាក់លើខ្លួនឯងខំសាងស្នាដៃបានខ្លះហើយហេតុអីក៏មិនឲ្យឱកាសខ្ញុំផងមាត់គាត់និយាយថាចង់ឲ្យខ្ញុំប្រកាសក៏ហក់ទាំងអស់ផ្ទះក៏ភ្លាមខ្ញុំនៅចំពោះមុខអ្នកផ្សេងប៉ះមិនដែរផ្ទះខ្ញុំទេនេះហើយមិនមកអាជីពផ្សេងតែចិត្តបែកជាគិតផ្សឹងទោះបីជាសញ្ញាចិត្តដិតក៏មិនដឹងថាពួកគេគិតអីពីថាគូសាគឺអត់មានទៀតខ្ញុំមិនឲ្យគាត់មើលស្រាលខ្ញុំទេខ្ញុំនៅហុងជឿមរិទ្ធចម្រើនខ្ញុំនឹងទៅកន្លែងផ្សេងថ្ងៃនេះខ្ញុំនឹងទៅស្នើលិខិតលាឈប់តែលោកកុំភ្លេចលោកជាកូនប្រុសរបស់លោកថាលោកទៅធ្វើកន្លែងផ្សេងអ្នកផ្សេងនឹងមើលមកលោកបែបណាទោះបីជាលោកពូកែប៉ុណ្ណាក៏មានអ្នកណាហ៊ានជួយលោកដែរមិនអីទេខ្ញុំនឹងរកមធ្យោបាយឲ្យលោកមិនជួយទេគ្រប់គ្នានៅនឹងថាលោកមានតម្លៃអើយທາງចុងសិនមិនព្រមទទួលទូរស័ព្ទទៅនិយាយជាមួយលោកທາງជុំមកហើយនិយាយគ្នាដឹងរឿងហើយតើហេឬមួយក៏គេផ្លាប់ដូរអត់ដឹងទេបន្តិចចាំទេម្ដងទៀតបងធំមកហើយយ៉ាងម៉េចបានរឿងយ៉ាងម៉េចខ្លះសុំទោសផងណាគម្រោងថ្នាំចិនរោងប្រមុនសម្រាប់ត្រូវផ្អាកហើយជាងតុងជៀនធ្វើឲ្យដៃឯងមែនទេឯងតែប្រាប់លោកថាំងយ៉ាងម៉េចឲ្យប្រកាសទៅខ្ញុំមិនពាក់ព័ន្ធទេព្រោះខ្ញុំត្រូវប្រសើរថ្នាំអាឡែស៊ីស្បែកនិងអាល់ហ្សៃមឺម្យ៉ាងទៀតខ្ញុំជិតរៀបការជាមួយនឹងហ្វាងខ្ញុំគ្មានពេលធ្វើថ្នាំចិនអីទេឯងធ្វើបាបយើងអីក្រែងឯងធ្លាប់និយាយថាគ្រប់គ្រងពួកយើងនោះអីគម្រោងពួកអ្នកស្រីវាយតម្លៃថាវាអាចទៅរួចតែស្មានមកដល់ថាពេលដែលខ្ញុំមិនសហការលោកថាងក៏បញ្ជាឲ្យផ្អាកភ្លាមខ្ញុំថាលោកមានចេតនាធ្វើបាបអ្នកមីងការពេលណាមិនកាយមកការពេលនេះនៅលាវមកយូរហើយចង់រៀបការធ្វើអីពេលដែលឯងចង់រៀបការឯងក៏រកលេះបោះបង់គម្រោងចោលឯងនេះពិតជាអាក្រក់មែនទែនពេលដែលខ្ញុំរៀបការជាមួយហ្វាងគឺជារឿងពួកយើងទាំងពីរគឺមិនដែលគិតចង់សងសឹកអ្នកណាទេតែបើសិនជាលោកគិតបែបនេះខ្ញុំទាល់តែប្រេះហើយនៅហើយចុះតុងជាតិទុកថាប៉ាសំបអាចជួយលះបង់កម្លាំងកាយចិត្តអស់ច្រើនមកហើយឯងមកប្រាប់ថាឈប់ធ្វើអញ្ចឹងទោះបីជាយ៉ាងណាក៏ជាម្ដាយហើយនឹងកូនដែរណាអ្នកណាថាម្ដាយខ្ញុំមានម្ដាយតែមួយទេជាងតុងជៀនព្រមទទួលហើយអីនិយាយកលិចបើយើងដឹងថាឯងធ្វើបាបយើងបែបនេះយើងមិនលើកទឹកតែឲ្យមកឯងទេបានឯងបង្ខំឲ្យយើងអាក្រក់
កុំសង្ឃឹមថាប៉ាឯងបានទៅជន់ផ្ទះឯងទៀតពួកយើងទៅវិញបងធំសុំទោសណាអាសននៅផ្ទះគ្មានកន្លែងទុកទេមានអ្វីចោលក៏ចោលខ្លះទៅបានទេ អេគ្រប់យ៉ាងមានតម្លៃផ្លូវចិត្តចោលមិនបាននោះទេ ពិតមែនណា អញ្ចឹងបងចោលខ្ញុំទៅ ចោលបានគ្រប់យ៉ាងលើកលែងតែអូនណា សម្រងទៅបានប្រពន្ធល្អយ៉ាងនេះបងសប្បាយចិត្តស្ទើរស្លាប់ទៅហើយ ប្រកាសណាអេក៏ប៉ុន្តែហេតុអីខ្ញុំមានអារម្មណ៍ថាម៉ាក់តង់អារម្មណ៍មិនសូវល្អ ពិតប្រកបណាស់ដឹងថាប៉ាមករួមមង្គលការមិនបានទើបគាត់អារម្មណ៍មិនល្អពេលនេះបងមិនបារម្ភអ្វីទេបារម្ភត្រឹមតែថាមើលសាច់ញាតិបងប្អូនយ៉ាងម៉េច ម៉ាក់តង់គ្រាន់តែចង់ឲ្យប៉ាបងមកចូលរួមពិធីហេតុអីក៏បងមិនសាកតែនិយាយជាមួយប៉ាបងមើលសិនទៅ ត្រូវនិយាយអ្វីទៀតចាស់ប៉ុណ្ណឹងហើយចាត់ការខ្លួនឯងបានមកពីគាត់នឹងមិនល្អចាប់ត្រីដៃពីរខ្លួនឯង បងគិតថាបងដូចប៉ាបងទេចាប់ត្រីដៃពីរ អូននិយាយស្អីបងជាមនុស្សបែបហ្នឹងអីបងស្មោះត្រង់ទៅអូនម្នាក់គត់ណា ប៉ុន្តែបើសិន អូយឈឹកណាស់ថ្នមទៅ ការប៉ិនខ្ញុំចង់ឲ្យបងធ្វើដូចជាប៉ាបង ហ៎ បើថ្ងៃណាអូនលេងនៅបងត្រូវរៀបការថ្មីណា អូននិយាយថាម៉េច អូននិយាយមែនបើមានថ្ងៃណាមួយអូនលេងនៅលើលោកនេះហើយបងក៏ទៅរកអ្នកដែលបងស្រឡាញ់រៀបការជាមួយគេហើយមានក្តីសុខរហូតដល់ចុងជីវិតតែយល់ទេ អូនសម្លាញ់អូនកើតស្អីហ្នឹងមិនក៏និយាយបែបនេះ អូននិយាយលេងតែមិនមែនការពិតទេ អូនមានមនុស្សមក អូនទៅបាក់ឲ្យណាម៉ា អបអរសាទរ អូសួស្ដី អូយកូនស្រីម៉ាក់ចិត្តរៀបការហើយ អ្នកម៉ាក់ចាំកូនណែនាំឲ្យស្គាល់គាត់គឺតង់ជៀនគាត់នេះជាស្វាមីអ្នកម៉ាក់ពូជេម អញ្ចឹងខ្ញុំហៅតាមអាហ្វាងណាអ្នកម៉ាក់លោកពូចេនសួស្ដី រីរៀនណាស់ដល់បានស្គាល់ អ្នកម៉ាក់អង្គុយសិនមក ចា មកជួយកាន់អស់ មិនមកមិនប្រាប់ឲ្យដឹងផងកូននឹងបានត្រៀមកន្លែងសម្រាប់ជូន ម៉ាក់ចង់សប្រៃកូននឹងណាគេងទីណាក៏ដូចគ្នាដែរនិយាយរឿងអនាគតស្វាមីជាមួយម៉ាក់បន្តិចទៅម៉ាក់ថាទោះជារូបរាងគេមិនសង្ហាតែគួរឲ្យស្រឡាញ់ណាស់ទុកថាមិនអាក្រក់ទេ គាត់ជាមនុស្សយកចិត្តទុកដាក់បរិបបែបនេះគឺពិបាករកណា ម៉ាក់មានរបស់ចង់ឲ្យមើលនេះណែ រកកូនកំមុំ ចាំបានទេម៉ាក់ស្លៀកពេលរៀបការជាមួយជេមម៉ាក់គ្មានអ្វីឲ្យកូនទេមានតែរកកូនកំមុំទុកថាជាមរតកចុះ អរគុណហើយអ្នកម៉ាក់ កូនឯងនេះមើលថាស្រឡាញ់ទេហើយនៅមានអានេះទៀតឲ្យកូនជាមួយដុកទ័រអូ អ្នកម៉ាក់លេងអីហ្នឹង អាយ៉ាម៉ាក់មិនដឹងថាគេចូលចិត្តបែបណាទើបទិញយកមកឲ្យរើសទៅកូនដឹងទេថាការហើយថ្មងថ្មីខ្វះរបស់ទាំងនេះមិនបានទេ មិនមែនទេព្រោះកូនគិតថានឹងយកកូនតែម្ដង អញ្ចឹងម៉ាក់នឹងខ្លាចជាលោកយាយហើយអញ្ចឹងទុកឲ្យជេមប្រើល្អជាង អូស្មានមិនដល់ថាអ្នកម៉ាក់នៅ ប្រកាសណាយកប្អូនប្រុសប្អូនស្រីឲ្យកូនក៏បានដែរ អ្នកម៉ាក់អ្នកម៉ាក់ស្រឡាញ់លោកពូជេមណាស់មែនទេម៉ាក់ធ្លាប់គិតដែរទេថាម៉ាក់អាចស្លាប់ជំនួសគាត់បានក ុំគិតថាម៉ាក់អស់ចាពេកម៉ាក់គិតមករហូតរឿងស្នេហាវាមកស្រួលទៅក៏ស្រួលស្រឡាញ់ក៏នៅជាមួយគ្នាមិនស្រឡាញ់ក៏ចែកផ្លូវគ្នាមើលម៉ាក់ជាមួយប៉ាកូនចុះជួបគ្នាបានតែមួយយប់ក៏ទម្ងន់កូន បើថ្ងៃណាមួយកូនត្រូវសម្រាលកូនពិតមែនម៉ាក់មិននៅកំដរកូនបានទេ កូនកាត់អីខ្លាចហ៎ នោះជាថ្ងៃសំខាន់បំផុតក្នុងជីវិតរបស់កូនបើមានម៉ាក់ជាមួយដុកទ័រអូននៅក្បែរកូននឹងសប្បាយចិត្តម្យ៉ាងទៀតកូនចង់ឲ្យអ្នកដែលកូនស្រឡាញ់នៅក្បែរកូន ប្រកាសជាបានពេលម៉ាក់សម្រាលកូនបើលោកយាយកូននៅរស់ម៉ាក់ក៏ចង់ឲ្យលោកយាយនៅក្បែរ ប្រសាណាម៉ាក់ ឆោតមែនពេលសម្រាប់កូនវាឈឺពិតមែនតែក្រោយពីនេះកូនក៏ត្រូវនៅជាមួយក្មេងម្នាក់នេះមើលគេធំឡើងជារៀងរាល់ថ្ងៃហើយកូននឹងបានដឹងថាអ្វីដែលកូនធ្វើវាមានតម្លៃ
រួចហើយចេញទៅឲ្យគ្រប់គ្នាមើលបន្តិចទៅទាំងអស់គ្នាមើលនេះកូនកំមុំមកហើយវ៉ាវកូនកំមុំម៉ាក់ស្អាតដល់ហើយ ដុកទ័រអូឃើញហើយច្បាស់ជាសប្បាយចិត្ត ស្អាតណាស់ មនុស្សផ្ដោតភាពសំខាន់ឲ្យមង្គលការហេតុអីមង្គលការមិននៅរួមជាមួយការចាស់ឈឺស្លាប់ត្រូវទៅព្រះវិហាររៀបចំពិធីលើកទី1គឺទទួលសិលលើកទី2គឺរៀបការលើកទី3គឺពេលស្លាប់ថ្ងៃនេះហ្វាំងរៀបការទៅព្រះវិហារលើកក្រោយគឺជាបុណ្យសពរបស់គេ អបអរសាទរម៉ាក់តង់អរគុណសូមឲ្យពួកគាត់មានកូនឆាប់ដែរស្ដាប់ឮទីមានកូនឆាប់ណា ចា យល់ព្រមលឿនម្លឹងបានថ្ងៃនេះខ្ញុំនឹងផលិតកូនឲ្យទៅ បង ចុះ ធំខំប្រឹងឡើងយកកូនឲ្យបាន1ឡូទៅដើម្បីបង្កើតក្រុមបាល់ទាត់ ចង់បានក៏បានមែនទេមិនមែនសុខមែនទេណា នេះនៅថតរូបមិនទាន់រួចទៀតដែរអ្នកដន្លងយើងចូលក្នុងទៅខាងក្រៅខ្យល់ណាស់ ចា អ្នកបានចូលក្នុងទៅ ចុះ 1 2 3 អរគុណ Dr. O លោកថា អបអរសាទរ អរគុណ អបអរសាទរ Dr. O ខ្ញុំដឹងថាប្រពន្ធលោកជានារីដ៏ល្អរៀបការឲ្យលោកត្រូវតែល្អជាមួយគេមិនអញ្ចឹងថាកែដូចខ្ញុំច្បាស់ជាដេញលោកចេញ បានខ្ញុំដឹង ថតរូបជាមួយលោកជាងបន្តិចទៅ បានលោកថា បាន អូខេមើលមកណា1 2 3 សាមបោះទៀត បានញញឹម1 2 3 សម្រាប់រៀបការជាមួយដុកទ័រអូពិតមែន ប៉ិតហើយ ខ្ញុំសូមរំលឹកនាងម្ដងទៀតបើនាងធ្វើបែបនេះជីវិតនាងនឹងខ្លាចទៅជារបស់ខ្ញុំបើនាងស្លាប់ទៅម្ដាយនឹងមិនផែរបស់នាងច្បាស់ជាសោកស្ដាយខ្ញុំឲ្យឱកាសនាងម្ដងទៀតនាងអាចបដូរចិត្តបាន មិនបាននិយាយនោះទេខ្ញុំដឹងខ្លួនថាកំពុងតែធ្វើអីថ្ងៃនេះខ្ញុំត្រូវតែរៀបការជាមួយគាត់បងសម្លាញ់ អូនសម្លាញ់មិននេះនិយាយជាមួយនរណាគេបងលើថាអូននិយាយថានៅជាមួយនរណាគេ អត់ទេអូននិយាយលេងអូនកំពុងសំបើមានអ្នកមកដណ្ដើមកូនកំឡោះអូនគួរបដិសេធពួកគេយ៉ាងម៉េច មានបែបនេះដែរធំហើយនៅលេងបែបនេះទៀត ព្រោះអូនស្រឡាញ់បង តងជៀនអើយស្មានមកដល់ថាឯងរៀបការជាមួយនឹងហ្វាំងលឿនយ៉ាងនេះសតាស្មានថាឯងគ្មានមិត្តស្រីចង់ណែនាំមិត្តស្រីឯងបណ្ដាក់ មែនហើយខ្ញុំស្មានមកដល់លឿនបែបនេះដែរ បងថ្ងៃនេះស្អាតមែនទែនអរគុណច្រើន អាស៊ីមើលឯងចុះញញឹមបិទមាត់មិនចិត្តទេ ត្រូវហើយមិនក៏មិនឃើញអាតា ចៃដនអីថ្ងៃនេះប៉ាឈឺទៅគាត់មិនបានមកហើយយើងថតរូបទៅល្អជាង អ្នកណាថាមិនបានមកជឿមកដល់ហើយ អាតាក្រែងឯងឈឺមែនទេ ទូឈឺគឺត្រូវមកដែរថ្ងៃនេះគឺបានគុំពិសា ប៉ាចេញមកយ៉ាងម៉េចបាន យើងមានពិធីរបស់យើង តងជឿណាថ្ងៃនេះឯងរៀបការប៉ាសប្បាយចិត្តណាស់ខ្លាចទៅជាចាស់ទុំហើយ មកជុំគ្នាហើយខិតឲ្យចិត្តថតរូបជុំគ្នាបន្តិចទៅខិតឲ្យគៀកគ្នាបន្តិចទៅញញឹមខិតឲ្យគៀកគ្នាបន្តិចទៅ ញញឹមបន្តិចទៅប៉ា ញញឹមឡើង1 2 3សុំមកបោះទីន អាសាមកស្ដាប់ទេសនាផងដល់ ចាអរគុណអេទូរស័ព្ទទើបទិញមកថ្មីប្រយ័ត្នខូចទៀតណា ខ្ញុំដឹងហើយ ទៅកូន លោកចង់
ល្បីនឹងមានគេឈ្មោះមែនទេពេលនេះឱកាសគឺម្ដងហើយមកលឿនមែន ដែលលោកនិយាយក្នុងទូរស័ព្ទជាការពិតដែរ ខ្ញុំមិនបានបោកលោកទេខ្ញុំជួយរកថកែលោកបានហើយ អ្នកណាគេ អូសួស្ដីក្មួយប្រុសហ៎ ចិនជាអ្វី លោកចេញនឹងហើយតែពេលលោកចេញមានអ្នកណាជួយលោកបានលោកចេញគ្រប់គ្រងមនុស្សពូកែនឹងចូលចិត្តជួយមនុស្សពេលដែលលោកដេញខ្ញុំចេញសំណាងណាដែលលោកចេញទៅទុកខ្ញុំចូលធ្វើការ ក្មួយប្រុសទទួលស្គាល់ការពិតទៅឯងជាកូនប្រុសថាងជីធានគ្មាននរណាជឿចិត្តឯងទេមានតែយើងតែប៉ុណ្ណោះទេដែលជួយគម្រោងឲ្យបានសម្រេចក៏ប៉ុន្តែមានលក្ខខណ្ឌមួយឯងត្រូវយកទិន្នន័យការពិសោធន៍ថ្នាំ Alzheimer របស់ហុងជឿមកឲ្យយើង ចង់ឲ្យខ្ញុំធ្វើជារនុកក្នុង ធ្វើជាឈ្មួញគ្មាននរណាចង់ខាតទេម្យ៉ាងយើងទៅរោងចក្រធំណា ខ្ញុំមិនក្បត់ក្រុមហ៊ុនខ្លួនឯងទេ យល់ច្រឡំហើយក្រុមហ៊ុនមិនមែនជារបស់លោកទេជារបស់ថៃជីងធីនលោកគឺថាប៉ារបស់លោកអាចប្រគល់ក្រុមហ៊ុនដល់សុទ្ធឲ្យលោកមួយការខុសត្រូវយ៉ាងសិនប៉ាដែលលោកតែងតែនិយាយថានឹងឲ្យឱកាសលោកតែគាត់មិនដែលអានគម្រោងលោកសំបីតែមួយបន្ទាត់ទាំងអស់គឺខ្ញុំជាអ្នកចាត់ការមកប្រាប់ថាចូលចិត្តមនុស្សពូកែតែក៏ផ្ដោតភាពសំខាន់មានតែដុកទ័រម្នាក់គត់ទោះបីជាលោកស្មោះត្រង់ប៉ុណ្ណាក៏គ្មានប្រយោជន៍គាត់មិនខ្វល់ទេគាត់បានឲ្យឱកាសលោកព្រោះគាត់មិនទុកលោកជាកូនបង្កើតនៅមុខដុកទ័រអូគាត់បានតែកំភ្លៀងលោកជឿលោកមិនចង់សាងស្នាដៃឲ្យគាត់ឃើញទេ តាំងពីបុរាណមកគ្រប់គ្នាដែលធ្វើការធំចិត្តដាច់ខូខើកាត់ផ្ដាច់សាច់ញាតិ ខាងជើងធីនគឺជាមនុស្សបែបណាបើចង់ឈ្នះគេលោកត្រូវតែសាហាវជាងគេទើបគេចេះឲ្យគេទៅជួលលោកឬចង់ឲ្យគេហៅថាគុំប្រុសខាងជើងធីនដល់ថ្ងៃស្លាប់លោកមិនចង់ឲ្យអ្នកផ្សេងស្គាល់ឈ្មោះខាងចុងសិនទេ ក្មួយប្រុសប្រហែលជាមិនទាន់គិតយល់ទេតែមិនអីទេយើងឲ្យពេលឯងគិត ជប់សិនខ្ញុំថាអ្នកដែលត្រូវគិតគឺលោកនឹងហើយត្រឹមយកទិន្នន័យថ្នាំ Alzheimer គ្មានបញ្ហាទេតែក្រៅពីជួយគិតថ្នាំរូបមន្តចិនសម្រាប់ហើយបើរោងចក្រឱសថលោកលក់ថ្នាំ Alzheimer ហើយខ្ញុំសុំកម្រៃ 20% សមាបណ្ដថាឯងចិត្តហ៊ានយ៉ាងនេះទេ ទើបខ្ញុំប្រាប់លោកនឹងហើយដែលត្រូវគិត មិនបាច់គិតទេ 20% ក៏បានយើងពេញចិត្តនឹងឯងណាស់មកអង្គុយចុះ 潛伏你身邊，微絲呼吸擦肩，輕輕地靠近吞戰，如深入活誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成。試煉迷思中一邊偷心一邊偷泣，偏偏不會自禁。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。